ខ្ញុំមានអារម្មណ៍ខ្ញុំចាក់ភ្នែកឬចាញ់ចាញ់មកកញ្ចក់មុខអំបូលព្រោះនេះដល់ពេលបងប្អូនជីពេលយប់អីពេលដល់បាញ់ភ្លើងមកចំហ្នឹងខ្លាកមកអត់ចូលដល់ក្នុងទេអែមអីអូបញ្ញាទៅបងប្អូនថ្មីហ្មង023អត់ព្រាមមកជុំតាមទៅយកមកក្តៅក្តៅតែម្ដងបងប្អូនជាអារម្មណ៍ចាំបាន MG ដល់បងប្អូនស្គាល់អូ MG ឥឡូវចូលហើយ MG ចូលស្តុកហើយបងប្អូនណាចូលមកមួយមួយនឹងថាបាយប្រាំពីបេអត់ដែរបងប្អូនខំដងនេះហើយក៏ឲ្យបងប្អូនអត់សុខចិត្តដែរគឺមានអាហារយកឡានទៅពេញចិត្តតែម្ដងព្រោះទីមួយអ្វីបងប្អូនចង់បានគឺឡានអត់បុកអត់កាត់តអត់ស្ងោរលើពោះអត់ច្រេះម៉ាច់តែម្ដងព្រោះអីពួកខ្ញុំលក់ឡានខ្ញុំផ្ដោតលើកោការសំខាន់មែនតើចំពោះរថយន្តនេះមានកាមេរ៉ា360 MG ZS ហើយម៉ាច់ហើយអូច្រឡំដូកដូកកាមេរ៉ាច្រឡំពួកកាមេរ៉ាដល់ម៉ាច់ MG ZS023ស្អាតនេះឡើងបើកស្វាក្រោយបងណាមើលច្បាស់រឡើងចុចអត់ឃើញមើលដល់អូកប់សេរីមែនតើថ្មីណាលោកអើយថ្មីមែនតើមើលណាថ្មីណាតានីដំណាំ original មកជុំតាមដងគ្មានទេហាបាញ់ព្រោះឡានតាមតម្រើទេលោកអើយថ្មីណាខាងក្នុងអីនេះចាប់អារម្មណ៍អាចអញ្ជើញមើលផ្ទាល់បានបងប្អូនទីតាំងផ្ទាល់នៅសារីប៉ូសបិនកែងរះសាំងសូគឺមិនដែរបងប្អូនមានឡានប្រភេទ MG ឬឡានផ្សេងផ្សេងចឹងលក់អាចយកមកលក់បានទទួលទិញចូលទាំងអស់អាឡាស្អាតតម្លៃជួបបងអូនម៉ែអមតែដល់ព្រោះចូលចិត្តណាស់ឡាស្អាតព្រោះគាត់ច្រើនលក់ស្រួលណាស់មើលដល់បងអូនម៉ាស៊ីនលៀងខ្លួនឯងបញ្ជាលៀងខ្លួនឯងមកមានលៀងណាទេលៀងខ្លួនឯងតែដល់ព្រោះបន្លាក់បន្តិចទេចឹងស្រួលមែនតែម្ដងចាប់អារម្មណ៍ចង់ទិញដាច់បងមលួវាយដងសេរីបានមកចាប់ចំពោះការមលួចូលរួមមុនតែ 30% 45% ទេប្រម៉ូសិនពិសេសកូកាពេញគឺ 40% នៃតម្លៃឡានឯកសារមិនប្រែប្រួលទេគឺតែ2លក្ខដុល្លារហើយភាសាបានអូហ្វូតូដកឡានបានភ្លាមៗតែម្ដងហើយអ្វីសំខាន់ទូទាំងប្រទេសកម្ពុជារំលោះបានអស់ក្រៅប្រទេសក៏យកបានដែរក្រៅប្រទេសក៏ដៃសាស្ត្រខ្មែរបងម៉ាញ់ដូចសកេមកយកឡានទៅតកូនទៅរៀនទឹកអីទៅជូនលោកពុកអ្នកម្ដាយបានមកចាប់តែម្ដងថាលក្ខការសម្ងាត់ដឹងតបហើយដល់ខ្ញុំទេចំពោះការរំលោះមួយក្រាមទូគឺថាស្រួលមែនតើមកមកដឹងតបឡានទៅវិញចាប់អារម្មណ៍នេះសាប់មាន340601 087 077 22 93 39កក់លុយស្អាត MG ZS023 បាយបាយជិបចំហើយបងណាជិបចំហើយអស់លីងហើយយកទៅជីយកមកទៅ